បាទសួស្តីបងប្អូនថ្ងៃនេះខ្ញុំបាទមានព័ត៌មានថ្មីមួយទៀតហើយទាក់ទងនឹងសង្គមសិល្បៈផងដែរដែលព័ត៌មាននេះទាក់ទងនឹងតារាសម្ដែង UNESCO បាទគឺមនីសាសោកស្ដាយខ្លាំងដែលមិនអាចជួយ UNESCO បានបើទោះបីជាបាទបើទោះបីជាអីសូមនិយាយតាមណាស្ដាប់ដូចតទៅបន្ទាប់ពីទទួលបានដំណឹងថាតារាសម្ដែងលោក UNESCO កំពុងស្ថិតក្នុងស្ថានភាពគ្រោះថ្នាក់ហើយកំពុងត្រូវការឈានដើម្បីផ្លាស់ប្ដូរជាបន្តនោះតារាស្រីប្រុសជាច្រើនរូបពិតជាមានការតក់ស្លុតខាងទាំងសម្ដែងការប្រយុទ្ធបរំយ៉ាងខ្លាំងទៀតផងព័ត៌មានមួយនេះក៏ត្រូវបានគេចែកចាយជាបន្តបន្ទាប់រហូតលេចឮដល់តារាស្រីសិចសោកខ្ចីដែលផ្លាស់ទ្រនំតាមស្វាមីទៅរស់នៅលើទឹកដីបរទេសនាងគឹមលីសាផ្លេតតែម្ដងគ្រាន់តែដឹងរឿងភ្លាមនាងបានបង្ហោះអារម្មណ៍បានបង្ហាញអារម្មណ៍សោកស្ដាយជាខ្លាំងខណៈដែលខ្លួនមិនអាចជួយមិត្តរួមអាជីពដែលកំពុងតែមានជំងឺជាតិធ្ងន់បើទោះបីជាខ្លួនមានប្រភេទឈាមដូចអ្វីដែលលោក UNESCO កំពុងត្រូវការក្តីមូលហេតុចម្បងដែលមិនអាចផ្ដល់ឈាមជួយសង្គ្រោះលោកបានគឺព្រោះតែនាងមិនមែនរស់នៅក្នុងប្រទេសដូចពីមុនត្រូវធ្វើឲ្យខកខានដល់ការផ្ដល់ឈាមនេះគួរបញ្ជាក់ដែរថាលោក UNESCO កំពុងមានជំងឺរលាករលៀននិងជំងឺទឹកនោមផ្អែមប្រៃដែលតម្រូវឲ្យលោកត្រូវលាងឈាមហើយឈាមដែលលោកកំពុងត្រូវការនោះជាប្រភេទឈាម AB+ ដែលជាប្រភេទឈាមមួយដ៏កម្រនឹងមានដូច្នេះហើយទៅធ្វើឲ្យបណ្ដាញសំដៅទៅធ្វើឲ្យបណ្ដាលឲ្យតារាជីច្រើនរូបអាចឈាមរោគជំនួយដើម្បីសង្គ្រោះតារាសម្ដែងរូបនេះឲ្យបានទាន់ពេលវេលាផងដែរបាទសួស្តី